Hello, welcome to the page Learn English for the Words and also in YouTube channel. Today I come here to share with you all guys with the way how to use article a, earn and there. This is the usage for the 12 and 13 to teach our English learner and also my subscribers on YouTube channel. Okay, right now don't waste our time. Right now we start together. Okay ជម្រាបសួរប្រិយមិត្តអ្នកសិក្សានៅមេរៀនអង់គ្លេសជាទីមេត្រីថ្ងៃនេះវិលមកជួបសាជាថ្មីហើយខ្ញុំយកមេរៀនអង់គ្លេសដែលទាក់ទងជាមួយនឹង article នៅក្នុងចំណុចការប្រើប្រាស់12 13ហើយស្ថិតនៅក្នុងភាគ4មករៀនបងប្អូនហើយវាមានច្រើនទៀតបងប្អូនគាត់ថានេះជាចំណុចទី4ដែលខ្ញុំត្រូវមករៀនបងប្អូនអូខេឥឡូវដើម្បីកុំឲ្យខាតពេកបងប្អូនមករៀនតែម្ដងអូខេចំណុចទី12ហ្នឹងគឺការប្រើប្រាស់ article ហ្នឹង article គឺប្រើ the ហ្នឹងបន្ទាប់ពី direction ទិសណាអញ្ចឹងរបៀបនៃការប្រើប្រាស់ចំណុចទី12ហ្នឹងគឺប្រសិនបើយើងចង់ប្រើប្រាស់ article the គឺ article មិនប្រសិនបើយើងចង់ទេគឺទៅតាមក្បួនវេយ្យាករណ៍គឺនៅពេលដែលផ្លាស់ the ហើយគឺត្រូវផ្លាស់ direction គឺការចង្អុលបង្ហាញឬក៏ទិសអូខេអញ្ចឹងឥឡូវបងប្អូនមើលឧទាហរណ៍ example the north ហ្នឹងគឺទិសខាងជើង the south ទិសខាងត្បូង the east ទិសខាងកើត the west ទិសខាងលិចអូខេមួយទៀតកំណត់ចំណាំ no article for these words អញ្ចឹងអត់ប្រើប្រាស់ article ទេសម្រាប់ពាក្យទាំងអស់នេះឧទាហរណ៍ថា Southern California ភាគខាងត្បូង Southeast Asia អាស៊ីភាគខាងត្បូង Central Africa អាហ្វ្រិកភាគកណ្ដាលអូខេអញ្ចឹងសង្ឃឹមថាបងប្អូនយល់បើបងប្អូនអត់យល់បងប្អូន comment នៅក្នុងវីដេអូឥឡូវខ្ញុំសរុបវិញនៅក្នុងចំណុចនៃការប្រើប្រាស់ទី12ហ្នឹងគេចង់និយាយថា article the នេះដែលជាពាក្យនាំមុខហ្នឹងគឺប្រើសម្រាប់ទិសខាងជើងខាងត្បូងខាងកើតខាងលិចអីចឹងណាប៉ុន្តែសម្រាប់ពាក្យទាំងអស់នេះដូច Southern California Southeast Asia អីហ្នឹងគឺអត់ប្រើ article the ទេអូខេសង្ឃឹមថាបងប្អូនយល់ឥឡូវមកក្នុងចំណុចទី13ម្ដងអញ្ចឹងចំណុចទី13ហ្នឹងគឺ article the ហ្នឹង flash ordinal number មានន័យថាចំនួនឬក៏លេខរាប់ចំនួនតាមលំដាប់ណាឧទាហរណ៍ទី1ទី2ទី3ទី4អីចឹងគេប្រើ article ឧទាហរណ៍ថា the first student is the head of the class សិស្សទី1គឺជាប្រធានថ្នាក់អញ្ចឹង the first student ហ្នឹងគឺជា ordinal number គឺជាចំនួនដែលរាប់បានចំនួនដែលគេរាប់តាមលំដាប់ទី1ទី2ទី3អីចឹងណាដូច្នេះសិស្សទី1គឺជាប្រធានថ្នាក់អញ្ចឹងសិស្សទី1គឺជាលំដាប់នៃលេខហើយលំដាប់នៃចំនួនដូច្នេះគេប្រើ article ទៅ Mr. Nin is the third son of a rich family ប្រុសស្អាត Nin អានេះខ្ញុំគ្រាន់តែបញ្ចេញបញ្ចូលបន្ថែមណាប្រុសស្អាត Nin គឺជាកូនទី3នៃគ្រួសាររាជអញ្ចឹងសរុបមកវិញបងប្អូនត្រូវចាំថារបៀបនៃការប្រើប្រាស់ article the នេះគឺគេប្រើសម្រាប់ ordinal number គឺចំនួនលេខដែលគេរាប់តាមលំដាប់លំដោយអូខេអរគុណសូមជម្រាបលាថ្ងៃនេះមានតែប៉ុណ្្នឹងទេហើយកុំភ្លេចចូលមក subscribe YouTube របស់ខ្ញុំបាទផងដើម្បីទទួលបានមេរៀនថ្មីៗអរគុណសូមជម្រាបលា